OK តាអញ្ចឹងអឺបន្តពីហ្នឹងមកគឺ tool មួយចំនួននៅលើ track គឺយើងនឹងអាចឃើញគឺមានបាទអឺកាលណាយើងឃើញសញ្ញានេះគឺតំណាងឲ្យ FX ណាពាក្យថា FX គឺមានន័យថាសម្រាប់យើងដាក់ effect អញ្ចឹងសញ្ញាហ្នឹងមាននៅកណាខ្លះយើងអាចមើលឃើញគឺនៅលើ track មានមួយនៅលើ clip មានមួយនិងនៅលើ preview នេះក៏មានមួយដែរមាន3កន្លែងដែលយើងអាចឃើញហើយសូម្បីតែនៅលើសំឡេងក៏មានដែរអញ្ចឹងទាំង track សំឡេងទាំង track វីដេអូគឺមានសញ្ញានឹងទាំងអស់ហើយកាលណាមានសញ្ញាហ្នឹងមានន័យថាយើងអាចដាក់ FX បាន FX មានន័យថាម៉េច FX គឺមានន័យថាជា effect នេះ video FX ដែលយើងអាចដាក់បានvideo filter ហ្នឹងបាទ FX ហ្នឹងបាទឈប់ឈប់ឈប់បាទអញ្ចឹងយើងអាចឃើញសញ្ញាហ្នឹងយើងចង់ដាក់ធម្មតាសំឡេងគឺមានស្វ័យប្រវត្តិវាមាន time effect ឲ្យយើងស្វ័យប្រវត្តិឲ្យយើងទាញដាក់គឺវាដាក់វាមានហើយសំឡេង effect ដែលដាក់ឲ្យស្វ័យប្រវត្តិហ្នឹងគឺមាន3គឺមាន track noise gate ណា track EQ និង track compressor គឺមាន3ដែលស្វ័យប្រវត្តិតែម្ដងឲ្យយើងទាញសំឡេងដាក់3ហ្នឹងគឺវាធ្វើការដោយស្វ័យប្រវត្តិណាហើយជាទូទៅសំឡេងគឺគេថែមថយតែ3ហ្នឹងឯងបើយើងចង់ថែមអីផ្សេងទៀតយើងអាច add ថែមដោយប៊ូតុងនៅខាងលើនេះយើង add ថែមហើយយើងចង់ delete លុប effect គឺចុចសញ្ញានេះណាឬក៏យើងដោះ uncheck មកណាក៏បានដែរចុចខ្ញុំ close វិញអញ្ចឹងសំបីតែនៅលើវីដេអូក៏យើងអាចដាក់ effect បានដែរនេះវីដេអូក៏មានសញ្ញាដែរប៉ុន្តែដាក់មិនគឺយើងទាញ effect យើងដឹងហើយ blur អញ្ចឹងយើងទាញដាក់មកនៅហ្នឹងមកចេញមកពេលដាក់មកគឺវាចេញនេះឲ្យយើងហើយគឺវាចេញ dialog FX របស់វានេះ Gaussian blur មិញហ្នឹងដាក់មកឃើញ blur អញ្ចឹងយើងទាញថែមថយបានញ៉េណាចង់ animate add keyframe យើងចុចប៊ូតុង animate មកយើង add keyframe បានបាទអញ្ចឹងនេះគេហៅថាកន្លែងដាក់ FX ហើយនឹងផ្សេងផ្សេងទៀតមានដូចជាក្រុមនេះយើងស្គាល់ហើយហើយនឹងមាន convert ទៅ 3D convert ទៅអីនេះណាហើយនឹងប្រភេទ mode នេះមាន add មាន subtract មាន multiply នេះសម្រាប់វីដេអូកងលើវីដេអូគឺគេប្រើនឹង so alpha គឺជាវីដេអូដើមមានខាតមានអីចឹងណា screen អានេះសម្រាប់វីដេអូឆ្លុះលើវីដេអូកាលណាវីដេអូពីរត្រួតលើគ្នាវានឹង blend គ្នាវាឆ្លុះគ្នាខ្ញុំពពួកហ្នឹងយើងយក source alpha មកគឺធម្មតាវិញហើយអាហ្នឹងចាំខ្ញុំបញ្យល់ថែមនៅ After Effects 3ណាអូទាញឡើងចុះស្ដាប់ទៅដឹងបាទអីស្រួលហ្នឹងមានស្អី compressor ថយតម្លាក់ឡើង noise ហ្នឹងអាចជួនកាលទៅលៀងលឺខ្យល់ឬអីអាចកាត់ខ្លះបានអីចឹងណាបាទកែស្ដាប់ឲ្យគួយសេរីតិចតិចតិចទៅហ្នឹងតើយើងត្រឡប់ដៃតាក់តងនឹងសំឡេងវាអត់ខុសពី effect ទេ effect រូបយើងតម្លើង color យើងឃើញ color ក្រហមតម្លាក់ក្រហមឃើញខៀវតម្លាក់ខៀវសំឡេងអញ្ចឹងដែរឬសូន noise ខ្យល់កាត់តាមនឹងតាមនឹងទៅវាអត់មានពិបាកទេបាទនេះខ្ញុំបរិយត្រួតត្រួតខ្ញុំអត់តអត់ទេខ្ញុំចាំអត់ក្រោយហើយសញ្ញានេះគេហៅថា solo solo មានន័យថាម៉េច solo មានន័យថាយើងចង់ថតថាវីដេអូឥឡូវនេះខាងលើនេះកងលើខាងក្រោមនេះបាត់អាក្រោមអត់គឺលើទេណាត្រូវទេអញ្ចឹងបើសិនជានេះយើងឃើញបាត់បើសិនជាយើងចង់ឃើញអាក្រោមហ្នឹងវីដេអូដែលនៅខាងក្រោមហ្នឹងយើងចុច solo មកវាបង្ហាញតែខាងក្រោមហ្នឹងទេវីដេអូផ្សេងទៀតគឺវាត្រូវលាក់ដោយស្វ័យប្រវត្តិមិនថាវីដេអូហ្នឹងមានលើសពីហ្នឹងទេឧទាហរណ៍មានតែនេះមួយទៀតណាឥឡូវនេះមាន3អញ្ចឹងយើង solo អានេះឃើញតែមួយឯងវាអត់ solo ឃើញតែណាលើគេចុះបើក្រោមនេះក្រោមគេមើលឃើញទៅមិនចង់ឃើញ solo ទៀតទៅគេឃើញក្រោមគេអញ្ចឹងវាលាក់នេះស្វ័យប្រវត្តិឃើញលាក់បាទ OK អញ្ចឹងសញ្ញា solo និងសញ្ញានេះគេហៅថា mute ឬក៏ matte ហ្នឹងយើងធ្លាប់ដឹងដូច hide អញ្ចឹងយើងចង់លាក់រូបណាមួយយើងលាក់តែម្ដងលាក់ណារូបលាក់អស់ so ណាអញ្ចឹងបើយើងចង់អញ្ចឹងក៏បានយើង solo លឿនជាងយើង solo ទៅអញ្ចឹងបន្តពីហ្នឹងមកឥឡូវ track គឺប៉ុណ្ណឹងតាក់ទង track ណាហើយនឹងសញ្ញានេះហើយសញ្ញានេះយើងដឹងហើយគឺ play មានន័យថាពេលយើង play វាតែងតែ load មកចំណុចហ្នឹងស្មើនឹង rate 1បើយើងចង់ play លឿនយើងទាញសញ្ញាហ្នឹងមកមុខមក។ ចង់យឺតទាញមកក្រោយហ៎ stop ទៅមកធម្មតាវិញ។ ចា អានឹងធម្មតានៅលេខ1 យើងទាញដាក់ចំលេខ1វាវិញមក គឺធម្មតា ប្រយ័ត្នទាញយកទាញឡើងខុសហ្នឹង។ បាទ តាមលេខ1អាហ្នឹងស្តង់ដាវានេះ ច្រឡំទាញមកដាក់នេះ play មកទៅ។ បាទ អូខេ អញ្ចឹងអាហ្នឹងតើតើនឹង play ហើយ play ហ្នឹងដែរ មានបើយើងប្រើ key កាត់មាន JKL ណា កម្មវិធីឲ្យតែ professional គឺប្រើ3ហ្នឹងហើយ K stop L ហ្នឹង play ទៅមុខ J ហ្នឹង play មកក្រោយ អត់ណា play back play forward play backward អញ្ចឹងណា។ ហើយយើងចង់ play លឿន យើងចុច L មួយទៀត ចុច L មួយទៀត L រហូតដល់វាឡើងកប់នឹងនេះវាទៅណា មកក្រោយក៏អញ្ចឹងដែរ ចុចឲ្យញាប់ មានន័យថាបើយើងចុចមកក្រោយ1 play ធម្មតា1 2 3 លឿនដងតិចដងទៀតណា speed របស់គេវាមានតាម level level 1 level 2 level 3អញ្ចឹងទៅ។ បាទ អញ្ចឹងនេះគ្រាន់តែជាការ play ហើយបន្តពីហ្នឹងមកគឺ tool។ បាទ លើកបង្ហាញពី tool tool មានតិចទេ គឺមាន បាទ នៅលើនេះយើងស្គាល់ហើយ ខ្ញុំមិនបាច់និយាយទៀតទេ undo redo អី។ tool គឺមានទី1 enable snapping enable snapping ហើយគេវងចោលថា hold shift to override មានន័យថាពេលណាដែលយើងជាទូទៅ នៅពេលដែលយើងទាញវីដេអូថ្មីយកមកដាក់បន្តពីវីដេអូចាស់ណា វា snap ចា វាឆក់ចូលនេះ ភ្លឹបភ្លឹប បាទ នេះ snap នេះឲ្យឆក់ បាទ ដាក់អាគៀនតិចឆក់ អាហ្នឹង snap ហើយ។ ហើយបើសិនជាយើងអត់បានឆែកលើ snapping ហ្នឹងទេ គឺវាអត់ snap ទេ យើងទាញមកអត់ឆក់ជាមួយនឹង current time យើងទេ នេះ cursor យើងទេ ឃើញអត់ទេ? នៅដាក់មកគៀកក៏អត់ដែរ រុញអត់តាក់ទេ អត់តាក់សំបីមិនតិច តែបើយើង snap គឺតាក់ជាមួយនឹង ឃើញទេ current time តាក់ជាមួយនឹងវីដេអូ clip របស់យើង។ ហើយសញ្ញានេះគឺ automatic crossfade ក៏អត់ទាន់ទេ។ automatic crossfade គឺមានន័យថានៅពេលដែលយើងចុចលើ tool ហ្នឹង រាល់ពេលដែលយើងទាញវីដេអូមកដាក់គងលើគ្នា វាតែងតែមាន crossfade នេះ។ crossfade ហ្នឹងមានន័យថាម៉េច? គឺមានន័យថាវីដេអូព្រាលណា វីដេអូព្រាលឆ្លងគ្នាណា ឬក៏ហៅគេថាលាយ ការលាយវីដេអូ។ បាទ ឥឡូវខ្ញុំលុបផ្សេងផ្សេងចោល កុំឲ្យច្រើនមុខច្រើនពេក។ បាទ នេះឃើញទេ? អញ្ចឹងពេលណាដែលយើង play មក គឺវីដេអូហ្នឹងវាព្រាលមួយចុះព្រាលមួយឡើង ដូចយើងដាក់ transition crossfade នៅ video studio Corel យើងណា។ អញ្ចឹង Vega មិនបាច់ទេ គឺគ្រាន់អញ្ចឹងមកហើយ។ កាលណាយើង cross អញ្ចឹង គឺមានន័យថាយើងអាចដាក់ effect បាន បើយើងអត់ cross ទេ ដាក់ effect អត់បានទេ។ បាទ វាមាន effect ស្វ័យប្រវត្តិហ្មងហើយ។ ក្រុងដែរវាមានច្រើន style កាលណាយើងយកនេះ mouse cursor យើងហ្នឹងយកមកដាក់ចេញសញ្ញានេះ ហើយយើង right click មក វាចេញជា option ហើយយើងរើសជំរើសច្រើនដែលតាក់ទងនឹង effect crossfade ហ្នឹង វាមានច្រើនហើយ។ effect មួយដែលយើងកំពុងប្រើនេះ គឺមានឆ្នុចនេះ មាន point មួយ អញ្ចឹងយើងឆេងទៅវាមាន cross របៀប straight មាន curve មានអីអញ្ចឹងណា ឡើងមានន័យថាខាងមុខចុះលឿន ខាងក្រោយឡើងត្រង់ ឬក៏ខាងមុខចុះយឺត ខាងក្រោយឡើងត្រង់ណា វាមានអញ្ចឹង។ អញ្ចឹងកាលណា line នឹងខ្ពស់ មានន័យថាវាចុះតិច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 រហូតដល់អស់ វាតាមអញ្ចឹង ឬឡើងពីទៀបទៅខ្ពស់ ពីខ្ពស់មកទៀបអញ្ចឹងទៅ មានច្រើន style ហើយស្រ័យយើងមើលទៅស្អាតស្អាតខ្លួនឯង យើងអាចរើសបាន។ ឲ្យ right click កន្លែងហ្នឹង ដាក់ឲ្យចេញសញ្ញានេះមក យើងចុច right click មកគឺចេញហើយ។ បើសិនជាចេញអញ្ចឹង ក៏យើងយក fade time នេះបានដែរ បានដូចគ្នាណានេះ។ អូខេ អញ្ចឹងនេះអញ្ចឹងហើយកណាបាន អញ្ចឹងយើងអាចដាក់ transition បាន កណា cross fade ហើយយើងទាញ transition ដាក់មក lock អញ្ចឹងកន្លែង cross fade ទៅបាន change ដោយ transition ហ្នឹងណា ហើយយើងទាញវែងខ្លី វាចេញនាទីឲ្យយើងឃើញ1 second នេះ1 second អញ្ចឹងវារត់1 second យើងទាញ2 second 2 second ណា តើណា។ អញ្ចឹងនេះតកតង crossfade បើយើងអត់ដាក់ ទោះមានហេតុការណ៍កើតឡើង គឺនៅពេលដែលយើងទាញមកដាក់កងគ្នា អត់មាន effect crossfade ទេ។